ទៅតសិបជន្ទយើងបន្តមកមើលពីស្ថានភាពនៃការឆ្លងរាលដាលកូវីដ -19 វិញម្ដងបច្ចុប្បន្ននេះកម្ពុជាគឺកំពុងតែយកចិត្តទុកដាក់ទៅលើការបញ្ចុះប្រចាំងកូវីដ -19 ក្រៅពីកំពុងតែអនុវត្តនៅក្នុងការការពារការទប់ស្កាត់ការបញ្ចុះប្រចាំងកូវីដ -19 នៅក្នុងប្រទេសរបស់ខ្លួននោះកម្ពុជាក៏បានចូលរួមចំណាយជាមួយនឹងប្រទេសជាមិត្តតាមរយៈការផ្ដល់នៅអំណោយ ដើម្បីប្រយុទ្ធទៅនឹងនឹងទប់ស្កាត់ការឆ្លងរាដាកូវីដ -19 នេះដែរជាក់ស្ដែងនៅថ្ងៃនេះអํานวยរបស់រដ្ឋាភិបាលនឹងប្រជាជនកម្ពុជាជាថវិការរួមទាំងសម្ពរយវិជ្ជាមួយចំនួននោះបានដឹកជូនដល់ប្រទេសមីយ៉ាន់ម៉ាដោយផ្ដាល់តែម្ដងដើម្បីរួមគ្នាក្នុងការប្រយុទ្ធប្រឆាំងកូវីដ -19 នៅក្នុងស្មារតីមិត្តភាពនិងសាមគ្គីភាពដែលការដឹក ដោយផ្ទល់នេះគឺពីសំណាក់កម្ពុជាប្រកលជូនដោយមីយ៉ាន់ម៉ាតាមរយៈ ជើងជំនួយពិសេសនោះគឺមានប पत्र ភូកម្ពុជាដឹកនាំដោយឯកឧត្តមមុំមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលតំណាងដល់គពងខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជារាជានាចក្រកម្ពុជាអํานៅនេះរួមមានម៉ាសចំនួន3លានតេស្តរហ័សចំនួន50ម៉ឺនសម្លៀកបំពែសុវត្ថិភាព PPE ចំនួន2000ឈុតម៉ាស៊ីនផលិតអុកស៊ីសែនស្វ័យប្រវត្តិចំនួន100គ្រឿងម៉ាស៊ីនជំនួយដង្ហើម ចោទប្រកាន់ដកដង្ហើមចំនួន20គ្រឿងនិងម៉ាស៊ីនតាមដានសញ្ញាជីវិតចំនួន20គ្រឿងត្រូវបានដឹកជូនតាមជើងយន្តហោះពិសេសទៅកាន់អាកាសយានដ្ឋានអន្តរជាតិនៃទីក្រុងណៃពីដោសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានៅព្រឹកថ្ងៃទី19ខែសីហានេះដោយពិធីប្រកលនិងទទួលជាផ្លូវការនោះគឺ រដ្ឋាភិបាលកម្ពុជាដឹកនាំដោយឯកឧត្តមសះត្រាចារម៉ោកមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនឹងជាប្រធានគណៈកម្មាធិការអន្តរក្រសួងដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 តំណាងដល់ក្បពងខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអមដំណើរដោយលោកជុំទៀវវិជ្ជបណ្ឌិតយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជាប្រធានក្រុមការងារប្រតិបត្តិការបច្ចេកទេសនិងផ្គត់ផ្គង់នៃគណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺកូវីដ -19 ក្នុងប្រទេសមីយ៉ាន់ម៉ាក៏មានការ នំដៅរដ្ឋមន្ត្រីសុខាភិបាលនៃនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានៅក្នុងពិធីប្រកោលនឹងទទួលអំណោយពីរដ្ឋាភិបាលនិងប្រជាជនកម្ពុជានៅទីក្រុងណៃពីដៅរដ្ឋមន្ត្រីសុខាភិបាលមីយ៉ាន់ម៉ាដំណាងឲ្យរដ្ឋាភិបាលនិងប្រជាជនមីយ៉ាន់ម៉ាបានលើកឡើងថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនបានសម្ដែងផ្តល់នៅថវិកាចំនួន20,000ដុល្លារអមេរិករបស់រាជរដ្ឋាភិបាលកម្ពុជាបន្ថែមពីលើការសັນញ្ញារបស់កម្ពុជាចំនួន10,000ដុល្ល ចំណុយមនុស្សថ្កអាស៊ានជួយមីយ៉ាន់ម៉ាតាមរយៈមជ្ឈមណ្ឌលអាស៊ានសម្រាប់ស្របសម្រួលចំនួនមនុស្សថ្ករួមទាំងមានការផ្ដាល់ជូននៅសមរៈវិជ្ជសាសប្រឆាំងកូវីដ19មួយចំនួនទៀតដែលបានយកមកប្រកាសជូនដោយផ្ទាល់នៅក្នុងប្រទេសមីយ៉ាន់ម៉ានៅថ្ងៃនេះ ឯកឧត្តមរដ្ឋមន្ត្រីសុខាភិបាលមីយ៉ាន់ម៉ាបានបញ្ជាក់ទៀតថាអំណោយនេះបង្ហាញពីការចូលរួមដ៏សំខាន់របស់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងកូវីដ -19 ជាមួយមីយ៉ាន់ម៉ានិងឆ្លប់បញ្ចាំងពីសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការប្រទេសទាំងពីរប្រជាជននិងប្រជាជននៃប្រទេសទាំងពីរជាពិសេស ឯកឧត្តមក៏បានកោតសរសើរដល់ការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចហ៊ុនសែនបានខិតខំទប់ស្កាត់ការឆ្លងរាលដាលកូវីដ -19 ក្នុងប្រទេសរបស់ខ្លួននិងបានចែករំលែកក្នុងស្មារតីមិត្តភាពជួយដល់ប្រទេសជាមិត្តថែមទៀតសូមបញ្ជាក់ផងដែរថាជានេះជាលើកទី2ហើយដែលកម្ពុជាបានប្រកល់អំណោយដល់ប្រទេសមីយ៉ាន់ម៉ាដែលកាលពីលើកទី1គឺនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020កន្លងទៅរដ្ឋាភិបាលកម្ពុជាបានផ្ដល់មាស់ជាង2លានមាស់ក្នុងសំប្រាក់បរិខា មួយចំនួនទៅកាន់ប្រទេសមីយ៉ាន់ម៉ាដើម្បីចូលរួមប្រជុំប្រចាំក្នុងការរៀបតបជំងឺโควิด19ហើយនេះក៏ជាលើកទី6ហើយដែលព្រះរាជាណាចក្រកម្ពុជាបានចូលរួមទប់ស្កាត់ការពីជំងឺโควิด19នៅบណ្ដាប្រទេសជាមិត្តក្នុងនោះគឺរួមមានដោយជាសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមនិតឡាវសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានេះគឺផ្ដល់ជូនចំនួន2ដងទាំងលើកនេះក្នុងនោះក៏មានការផ្ដល់ជូនទៅសាធារណរដ្ឋប្រជាធិបតេយ្យទីមលេសប្រទេសនេប៉ាល់និងប្រទេសវៀតណាមជាដើម